ហ្នឹងទៅធ្វើជើងជ្រុកទៅហ្នឹងបោះទៅទៅចាយទៅមកអត់ទៅអាទូអាយបោះហោនេះលីសៅនេះមិនចូលមើលបោះទៅនោះបងថតទៅហូបថតទៅចូលមកមើលនេះអ្វីដែរគេចិត្តលោកទៅអីហែងអេបឲ្យលោកលើកហែងតាតាតាគេផ្លឹកអាយ៉ាទៅមើលទៅ
ដល់ទៅខាងនេះទីឡើងជាងទួយទេនេះអឺមានខាងជាងលើស្លាប់បើអើបាច់ឡើងនេះនេះដៃដល់ហើយអឺបាទតាមតាមតាមមកជួយណាតាមមកជួយ